ទស្សនកិច្ចជនជាទីគោរពនៅថ្ងៃសប្តាហ៍នេះប្រតិជនបានបាញ់បងអស់ផ្កាយរណបវិទ្យាសាស្ត្រមួយគ្រឿងទៅកាន់ទីអវកាសដែលវានឹងជួយសម្ដែងគោលដៅអភិវឌ្ឍដោយចៃរិភាពរបស់អង្គការសហប្រជាជាតិសូមបញ្ជាក់ផងដែរថាផ្កាយរណបខាងលើគឺត្រូវបាននាំយកឡើងទៅកាន់ទីអវកាសតាមរយៈក្របរក្បួនឡុងម៉ាច់6ចេញពីមូលដ្ឋានបងអស់ផ្កាយរណបតៃយន់នៃខេត្តសានស៊ីរបស់ប្រទេសចិន នៅថ្ងៃសុក្រនេះចិនបានបញ្បញ្បង្ហោះផ្កាយរណបវិជាសាស្រ្តមួយគ្រឿងឡើងទៅកាន់ទីអវកាសដែលវានឹងជួយប្រទេសនានាសម្រាប់អ្នកគោលដៅអភិវឌ្ឍដោយចីរភាពរបស់អង្គការសហប្រជាជាតិនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CGTN នៅថ្ងៃសុក្រទី5ខែវិច្ឆិកាឆ្នាំ2021ផ្កាយរណបខាងលើដែលមានឈ្មោះថា SDG SAT1 ត្រូវបាននាំយកឡើងទៅកាន់ទីអវកាសតាមរយៈក្របរុយកាយឡងមាច6 ចេញពីមូលដ្ឋានបង្ខុសផ្កាយរណបតៃយុននៃខេត្តសានស៊ីរបស់ប្រទេសចិនវាគឺជាផ្កាយរណបដំងុងបំផុតរបស់ផែនដីដែលមានគោលដៅជួយសម្្រេចគោលដៅទាំង17នៅក្នុងរបៀបវារៈអភិវឌ្ឍដោយចីរភាពឆ្នាំ2030ដែលកំណត់ដោយអង្គការសហប្រជាជាតិកាលពីឆ្នាំ2015ដើម្បីជំរុញសកម្មភាពក្នុងការដោះស្រាយបញ្ហាសង្គមសេដ្ឋកិច្ចនិងបរិស្ថានដើម្បីមនុស្សជាតិយើងក៏ដូចជាសម្រាប់ផបផែនដីទាំងមូល ironop sdg 81បានបង្កនូវឧបករណ៍ទំន듭ទំន듭ជាច្រើនដើម្បីអង្កេតមើលការប្រែប្រួលផ្នែកបរិស្ថានលើផែនដីដែលពាក់ព័ន្ធជាមួយប្រព័ន្ធអេកូឡូស៊ីនៅតាមឆ្នេរសមុទ្រហើយនឹងសកម្មភាពរបស់មនុស្សដូចជាការធ្វើនគរូបនីយកម្មការរស់នៅការប្រើប្រាស់ធនធានជាដើម លោកគូហួតុងប្រធានអ្នកវិទ្យាសាស្ត្រផ្នែកភាយរណប SDG 171បាននិយាយថាផ្នែករណបនេះនឹងជួយគាំទ្រផ្នែកតននីដល់សហគមន៍អន្តរជាតិទាំងមូលជាពិសេសប្រទេសកម្ពុជាអភិវឌ្ឍក្នុងការតាមដានវិបត្តិនៃនិងស្រាវជ្រាវទៅលើការធ្វើអន្តរកម្មរវាងមនុស្សនិងធម្មជាតិជាចង្វាក់លោកគូបានបង្ហាញក្តីសង្ឃឹមថាចំណងអន្តរជាតិនិងអាចសហការគ្នាដោយរលូន ហើយប្រមូលក៏ដូចជាចែករំលែកតន័យគ្នាដោយប្រសិទ្ធភាពដើម្បីជួយបំពេញកម្រិតនៅក្នុងការអភិវឌ្ឍដោយជេរភាពនៅលើពិភពលោកដោយមិនតวนមានតលយ្យភាពនៅឡើយកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្រង The Natural ស្រស់ស្រឡះធម្មជាតិ